តាមខ្ញុំទៅបើមិនគន់ចេះរាំទេគេលោលើកដៃឡើងក្រោមឈិនឈិនដល់មុខដល់ក្រោយនឹងធ្វើដូចជាចេះឆ្នៃកបាក់រាំសេរីថ្មីកំណត់ចូលអមីនេចាំដៃរាំតាមខ្ញុំទៅបើមិនគន់ចេះរាំទេគេលោលើកដៃឡើងក្រោមឈិនឈិនដល់មុខដល់ក្រោយនឹងធ្វើដូចជាចេះឆ្នៃកបាក់រាំសេរីថ្មីយប់នេះខ្ញុំចង់ទៅដាលីខ្ញុំធ្វើកាប់ពេញមួយអាទៅតាមត្រង់យ៉ាងគួរអស់ហៅកត្រឹងសបាយខ្ញុំទូរស័ព្ទមកពូម៉ាខាងខ្ញុំស្រីពេកកាន់សង្ហាយប់នេះខ្ញុំទៅចូលក្លឹបបន្តែពេលដល់ដល់ក្លឹបខ្ញុំ click ថាខ្លួនអាចែរំថាខ្លួនអ្នកគិនគេអាយមិនចង់ខ្ញុំមកគិនរំបន្តែខ្ញុំមិនខ្វល់វិញខ្ញុំក៏ចេះតែរំទៅថាគេសោចំអស់ខ្ញុំខ្ញុំនឹងប្រាប់ថាខ្ញុំឆ្នៃកបាក់រំសេរីថ្មីខ្ញុំនឹងចូលអមីនេចាំតែរំតាមខ្ញុំទៅបើមិនគន់ចេះរំទេគេលោលើកដៃឡើងរំឈិនឈិនដល់មុខដល់ក្រោយធ្វើដូចគៀងចេះឆ្នៃកបាក់រំសេរីថ្មីមកចូលក្លឹបជាមួយគ្នាទៅរកគូមកខ្ញុំនិយាយចាក់បត់ពីរូបពីរូបបានសម័យបាជីបាអ៊ីនមិនហ៊ានរងខ្ញុំមិនចង់ត្រាមួយកែវបាជីបានៅអ៊ីនទីខ្ញុំជុំកែវទី2អេរ៉ូសាជីបាមានអារម្មណ៍ថាចេះរាំហើយហឺចាក់រំសតៃស្អាតស្អាតរំប្រហោះប្រហោះចាប់បាត់តាមខិតខិតនឹងគ្រោកគ្នាឡើងរំទោះបាយមិនចេះរំស្ទាត់ជំនាញក៏ដោតMove your body, មិនខ្វាត់ពីអ្វី Ram ដូចមិនជូនពេលអ្នកតាមួយរៀលបាទចង់រៀន Ram ធ្វើតាមគេទៅបាទធ្វើតាមមិនទាន់ Ram មិនក៏បាននឹងធ្វើដូចជាចេះឆ្នៃកបាក់ Ram Series ថ្មីកំណត់ចូលអមីនេចាំតែ Ram តាមខ្ញុំទៅបាទមិនគន់ចេះ Ram ទេគេលោលើកដៃឡើង Ram ឈិនឈិនដល់មុខដល់ក្រោយនឹងធ្វើដូចជាចេះឆ្នៃកបាក់ Ram Series ថ្មីគេលោជីបាទត្រឹមប្រាប់មេតាមរយៈញាសាបាក់កត់ថាសាអាយអាចទៅកាព្រោះអាចរួមក្នុងតាមបើជួនជួបគ្នាដល់ដាក់ជួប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  Come on អេទូស្មេជួនជិបារ៉ាងដាក់ចេះស្រៀងជាភាសាខ្មែរសំជោរុំទាំងអស់គ្នាគុំអ៊ីនគុំអ៊ីនឡានរំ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 Crom series mine.